ប ាទជម្រាបសួរមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះរីករាយជាមួយខ្ញុំបានជាមួយនឹងបទចិត្តអត់សង្ឃឹមរុនទាំងភ្លឺភ្លេផ្ទៃមេឃងងឹតរាំងស្មីក៏បាត់នាំឲ្យដួងចិត្តខ្ញុំអត់សង្ឃឹមរីដំណងភ្លៀងស្រងរលឹមស្នូកក៏ក្រំក្រហមលន់លើពុំមានស្រាក់ស្រានសូរន្ទះខ្លាំងផងផាំងអស្បាយអត្រូងខ្ញុំអើយពុំមានលាលហើយពីក្តីរំខានអត់សង្ឃឹមថាខ្ញុំនឹងបានឆោមកៅក៏យ៉ានដែលចិនកិនស្មានបានរួមវាសនាអោភ្លៀងអើយភ្លៀងមិនទៀងសោះឡើយព្រោះអ្នកប្រងើយមិនមេត្តាដល់ខ្ញុំផងដែលរងទុក្ខតែឯកាចាំសច្ចាលុងត្រាតែក្ស័យថ្វីត្បិតតែចិត្តគេញឥតសង្ឃឹមតែផ្គក្រហមគំរាមឲ្យខ្ញុំនឹកមករាល់ថ្ងៃអោយស្នាគួរណាប្រណីដល់ដួងហារតីណាខ្ញុំអាឡ័យលោកសៃសង្ខាបាទមានតែប៉ុណ្ណឹងទេសង្ឃឹមថាប្រហែលមិនប្រអីសង្ឃឹមថាសូមកុំប្រកែប្រកាន់អីណាបាទសូមអរគុណច្រើនទាំងអស់គ្នា